ក្រសួងធម្មការប្រកាសចាត់វិធានការចំពោះលោកសង្ឃដែលថតរូបបង្អួតសាច់ដុំលើ ដែលថតរូបបែបជាអ្នកបង្ហាញមុខនោះពេលនេះមន្ត្រីសង្ឃកំពុងធ្វើការណែនាំទៅកាន់មន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ដើម្បីតាមដានស្រាវជ្រាវតេតតងទៅនឹងព័ត៌មាននេះក្រសួងធម្មការនិងសាសនាមិនទាន់បញ្ជាក់ថាព្រះសង្ឃមួយអង្គនេះគង់នៅវត្តណានៅឡើយនោះទេប៉ុន្តែក្រសួងបានចាត់វិធានការហើយពាក់ព័ន្ធនឹងរឿងនេះអ្នកនាំពាក្យដដាលបានបន្ថែមថាក្នុងករណីនេះដែរគណៈសង្ឃ គឺជាអ្នកវិនិច្ឆ័យទៅលើការប្រណិប័នធម៌វិន័យព្រះពុទ្ធសាសនាដូច្នេះបើសិនជាខាងគណៈសង្ឃមើលឃើញចំណុចដែលសម្ដែងឬក៏សម្ញែងរបស់ភិក្ខុសង្ឃមួយអង្គនេះធ្វើឲ្យប៉ះពាល់ដល់សិក្ខាបទកន្លែងណាខាងគណៈសង្ឃនិងវិនិច្ឆ័យទៅតាមកម្រិតនៃទោសប្រសាសន៍របស់លោកសេងសុមុនីសូមបញ្ជាក់ថា ការដែលប្រជាពលរដ្ឋចាប់អារម្មណ៍ទៅលើព្រះសង្ឃមួយអង្គនេះបន្ទាប់ពីលោកបានបង្ហោះរូបភាពជាមួយសម្រាប់ធម្មជាតិទឹកជ្រោះជាច្រើននៅលើបណ្ដាញសង្គម Facebook នាសប្ដាហ៍កន្លងទៅចាគឺមានរឿងទៀតហើយនៅពេលនេះអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាបានបង្ហាញឲ្យដឹងថានៅពេលនេះកំពុងតែចាត់វិធានការចំពោះ ព្រះសង្ឃព្រះនាមនេនថៃដែលបានបង្ហោះរូបភាពដោយតារាបង្ហាញមុននៅតាមទីកន្លែងផ្សេងៗនោះមិនដឹងថាប៉ះពាល់ដល់សិក្ខាបទកន្លែងណាគណៈសង្ឃនឹងវិនិច្ឆ័យទៅតាមកម្រិតនៃទោសចាតើបងប្អូនប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរង្កិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា